ដោយមានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋភ្លាមៗកាលពីថ្ងៃទី27សីហាម្សិលមិញសមត្ថកិច្ចបាននាំគ្រាបពួតនិងចូលឆែកឆេះផ្ទះបណ្ដាទឹករបស់ជនជាតិវៀតណាមដែលជាមុខសញ្ញាលួចយ៉ាងសកម្មនៅក្នុងចំណុចភូមិចុងកោះសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំងដោយបានរកឃើញកំភ្លើងAK-47មួយដើមនិងគ្រាប់ចំនួន86គ្រាប់រួមទាំងឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតគណៈម្ចាស់ផ្ទះបានរត់គេចខ្លួនរួចលោកម៉ាយុននាយនគរបាលព្រំប្រទានក្រុងកំពង់ឆ្នាំងបានរៀបរាប់បង្ហាញថាជនសង្ស័យឈ្មោះឃ្វៀងយ៉ាងភឿភេទប្រុសអាយុ42ឆ្នាំប្រពន្ធឈ្មោះឃ្វៀងធីឌៀបជាមុខសញ្ញាចោរលួចយ៉ាងសកម្មនិងធ្លាប់ជាប់ពន្ធនាគារច្រើនដងលោកថាពលរដ្ឋម្នាក់ដែលស្វែងរកកំណត់បាឡាស្បាច់និងម៉ាស៊ីនទូរបស់គាត់ដែលបាត់ក៏ប្រតិកម្មឃើញជនសង្ស័យនិងប្រពន្ធរួមទាំងប៉ពួក4នាក់ទៀតកំពុងធ្វើសកម្មភាពដោះម៉ាស៊ីនកំណត់របស់គាត់ហើយគាត់ក៏បានមកប្តឹងសមត្ថកិច្ចតែម្ដងប៉ុន្តែដោយភូមិសាស្ត្រស្មុគស្មាញយឺតពេលបន្តិចជនសង្ស័យក៏បានរត់គេចខ្លួនអស់សមត្ថកិច្ចថាក្នុងប្រតិបត្តិការនោះគេរឹបអូសបានវត្ថុតាងមួយរួមមានកាណូតបាឡាស្មាច់ប្រវែង7ម៉ែត្រមួយគ្រឿងម៉ាស៊ីនកាណូត4គ្រឿងជើងម៉ាស៊ីនចំនួន5អាគុយ2កំភ្លើង AK-47 មួយដើមនិងគ្រាប់ចំនួន86គ្រាប់បង់កំភ្លើង4ថង់ឧបករណ៍សម្រាប់ច្រកគ្រឿងញៀននិងប្រាប់ប្រាស់ប្រាស់គ្រឿងញៀនមួយចំនួនទៀតសមត្ថកិច្ចបានបង្ហាញរូបថតជនសង្ស័យនិងប្រពន្ធកំពុងរត់គេចខ្លួនហើយបានអំពាវនាវឲ្យប្រជាពលរដ្ឋឃើញជនសង្ស័យដូចដោយរូបថតប្រញាប់រាយការណ៍ជូនសមត្ថកិច្ចនគរបាលដែលនៅជិតដើម្បីចាត់វិធានការចាប់ខ្លួនចំណែកវត្ថុតាងខាងលើទៅសមត្ថកិច្ចក៏សាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីចា៎បាទយើងឃើញថាផ្ទះទឹកគឺជាផ្ទះអនាធិបតេយ្យមួយដែរចា៎បាទយើងមិនថាលើគោកទេដោយសារការផ្ទះសំណង់អនាធិបតេយ្យហ្នឹងផ្ទះអនាធិបតេយ្យអញ្ចឹងជាការចុះបញ្ជីការគ្រប់គ្រងសតិតិសមាជិកក៏មិនបានគ្រប់គ្រាន់គ្រប់គ្រងច្បាស់លាស់ដែរងាយរកឃើញទេប៉ុណ្ណេះហើយទៅវៀតណាមបាត់ហើយបាទមិនថាទៅបាត់ហើយជួយកម្មតន់ដល់ទេបាទប៉ុន្តែយើងត្រូវដឹងថាមិនមែនថាជនជាតិវៀតណាមមិនត្រូវថាខ្មែរឬថាអាមេរិកអីគេឲ្យតែនៅសំណង់អនាធិបតេយ្យតែអញ្ចឹងយើងបាក់គ្រប់គ្រងសមត្ថកិច្ចយើងបាក់គ្រប់គ្រងណាបាទអញ្ចឹងទេបានថាអាជ្ញាធរយើងតែងតែចុះធ្វើការស្ថិតិដើម្បីគ្រប់គ្រងសមាជិកនៅម្នាក់នៅម្នាក់ឥឡូវនេះយើងតែងតែឃើញកម្លាំងរបស់អន្តរប្រវេសន៍បាទបានធ្វើការខាត់ខ្លួនជាពិសេសគឺបានពីច្រើនយ៉ាងគេគឺជនជាតិវៀតណាមបាទអ្នកណាដែលមានឯកសារខ្វះតិចតួចអានឹងយើងត្រូវមិនមិនអានឹងគាត់មានចំណេញគាត់ប្រយ័ត្នប្រយល់ហើយប៉ុន្តែបើអត់ឯកសារសោះត្រូវតែចាប់បញ្ជូនទៅសកម្មភាពគាត់វិញបាទនៅកំពង់ឆ្នាំងគឺសំបោសំបោសបាទដោយសារមានទឹកនឹងកំពង់ឆ្នាំងគឺនឹកឃើញកាននាងខ្ញុំនៅណាគាត់ឈឺគ្នាប្តីប្រពន្ធគាត់ក៏ដុតផ្ទះចោលហើយដុតទៅរាដាឆែទាំងអស់ផ្ទះខ្មែរយើងហ្នឹងបាទចាអញ្ចឹងទេបើសិនជាអញ្ចឹងមកគាត់ធ្វើនយោបាយហ្នឹងល្អដែរគាត់ដេញខ្មែរតាមរូបភាពហ្នឹងណាចា៎ទៅតែជួលដុតផ្ទះចោលខ្មែរខ្លាចវៀតណាមរត់ចោលផ្ទះខ្មែរយើងផ្ទះជួលហ្នឹងហើយជួលផ្ទះខ្មែរយើងដល់គាត់ឈ្លោះប្តីប្រពន្ធគាត់ក៏ដុតចោលខ្ទេចូលទៅញឹកហ្នឹងផ្សារអំពើបករាផ្សារទួលគោកអីហ្នឹងគាត់ឈ្លោះគ្នាកាន់តែដបផ្សាំងអត់ទៅពេលអ្នកភូមិឃើញហ្នឹងចាំតែចាប់ដកសាំងទុកទៅបាទអានេះគឺជារឿងមួយអញ្ចឹងដែរបាទសូមឲ្យសមត្ថកិច្ចពង្រឹងអំពីផ្នែកអន្តរប្រវេសហើយជំស្ថិតិសមាជិកនៃការសហនៅឲ្យបានច្បាស់លាស់ហើយជាពិសេសគឺមេភូមិមេឃុំបាទតាមស្រុកតាមភូមិហ្នឹងធ្វើឲ្យបានមុតគាត់តិចកុំឲ្យគេថាឲ្យ100ទៅស្ងាត់ឈឹងបាទគេនៅខុសច្បាប់នៅខុសទម្លាប់អត់នឹងមានសវត្តដល់វិញណាគេចេះនៅបានបាទអញ្ចឹងទេសមត្ថកិច្ចប៉ូលីសពិបាកនឹងគ្រប់គ្រងណាបាទសិនជាមានការអនុញ្ញាតពីអាជ្ញាធរដែនដីអញ្ចឹងហើយពិបាកគ្រប់គ្រងអញ្ចឹងទេសូមឲ្យមេស្រុកមេភូមិមានគឺតែជាម្ចាស់ទឹកម្ចាស់ដីផ្ទាល់ហ្នឹងគ្រប់គ្រងនឹងការសំណើបានច្បាស់លាស់បាទយើងមិនរើសអើងពូជឆាយទេឲ្យតែមានច្បាប់អនុញ្ញាតត្រឹមត្រូវអនុញ្ញាតត្រឹមត្រូវឲ្យមានសបុត្រស្នាមមកពីណាសាក់ណាដូចជារឿងនេះមិនដឹងជាមានអត់ទេនេះបាទបើមានគេដឹងចោលដាក់មិនដឹងហើយគឺធ្វើចោលទៀតបាទ